អនុញ្ញាតគ្រប់នឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាក៏ដូចជាប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីវល់បានបរោះនេះជាជនខ្លាំងខ្លាយកុហកទេមិនមែនជាអ្នកវ័យហេងយិនទេពីព្រោះតែធ្វើការដោះសាររញ៉េរញ៉ៃស្ដាប់ទៅវល់វល់តែម្ដងប្រិយមិត្តពិតជាបានដឹងរួចហើយអំពីរឿងរ៉ាវរបស់ចំបៃខ្មៅដែលត្រូវបានបរោះទាំង3នាក់បានធ្វើការខកក្បាលរហូតដល់ហេងយិនខឹងខ្លាំងឡាយវីដេអូជេរប្រមាថខ្មៅខ្លាំងខ្លាំងផងដែររហូតដល់មហាជនផ្ទុះប្រតិកម្មយ៉ាងខ្លាំងចុងក្រោយហេងយិនចេញមុខសុំទោសជាសាធារណៈតែមហាជនមិនអាចលើកលែងចំពោះការប្រមាថនេះបានទេក្រោយមកមាន account B Acoustic អះអាងថាគាត់វាយខ្ទើយនោះស្រាប់តែចូលដល់សមត្ថកិច្ចសួរបែរជាមិនមែនទៅវិញសមត្ថកិច្ចបានប្រាប់ថាយុវជននេះមិនមែនជាអ្នកខកក្បាលបុគ្គលហេងយិនហៅចំបៃខ្មៅទេគឺជាអ្នកក្លាហានក្លែងក្លាយនោះទេដំបូងឡើយបានអះអាងជាមួយលោក TV Facebook លោកសវណ្ណរិទ្ធីថាខ្លួនជាអ្នកវាយខ្ទើយនោះដោយខក6ក្រញនិងបានរៀបរាប់អំពីដំណើររឿងមុនពេលកើតហេតុលោកសមត្ថកិច្ចសាកសួរដើម្បីរកមុខសញ្ញាពិតប្រាកដក៏បែរជាឆ្លើយថាខ្លួនមិនមែនជាអ្នកខកក្បាលចំបៃខ្មៅទៅវិញដើម្បីកាន់តែជ្រាបច្បាស់សូមទស្សនានៅវីដេអូនេះទាំងអស់គ្នាបានសមត្ថកិច្ចនៃអធិការនគរបាលខណ្ឌដូនពេញធ្វើការឃាត់ខ្លួនគាត់ក៏បែរជានិយាយថាគាត់មិនដែរស្គាល់បុគ្គលហេងយិនទៅវិញប្រិមិត្តបាទមិនដែរស្គាល់បុគ្គលហេងយិនទៅវិញទីបំផុតឥឡូវនេះសមត្ថកិច្ចលោកកំពុងតែធ្វើការសាកសួរហើយក៏កំពុងតែធ្វើការពិនិត្យរមើលនៅឆ្នាំរពិនិត្យមើលនៅរមើលនៅអសារជាតិញៀនផងដែរប្រិមិត្តបាទឥឡូវនេះយើងទៅស្ដាប់ជាមួយនឹងចម្លើយសារភាពរបស់បុគ្គលខាងលើដែលគាត់បាននិយាយជាមួយនឹងសមត្ថកិច្ចថាគាត់មិនដែរបានស្គាល់បុគ្គលហេងយិនទេប្រិមិត្តបាទអាចអូនអាយឡាយមួយពងមិនមិនបានបានជួបបានហ្នឹងតែកាឡៃវាស្តៀងគ្នាវាស្តៀងគ្នាហើយអានឹងនឹងវាអាចបងគូអាយបញ្ជាក់ថាចំបៃខ្មៅយន់ហេហ្នឹងអាយថាហ្នឹងហើយពេលគាត់ឲ្យមើលរូបទៅអានេះសក់ខ្មៅហ្នឹងនឹងវាយសក់ហោហ្នឹងហើយជឿទេសក់ទៅសក់បាត់ចោលអឺចាស់ទៅចាំទៅសុំសួរបងអូនឯងបន្តិចមើលបងអូនឯងមានប្រើប្រាស់ឆ្នាំយឺនអត់អត់បងកន្លងមកមានប្រើប្រាស់អត់ទេអត់អត់ទេហើយចុះមិនបាននិយាយមួយបលីមុននឹងថាអូនឯងប្រើប្រាស់ឆ្នាំយឺនរយៈពេល2ថ្ងៃមុនអត់ទេអាមុននឹងខ្ញុំចូលគូណាគេនៅរកតាបាទខ្ញុំចូលគូណាគេនៅរកមែនចុះពីមុនមកធ្លាប់ប្រើប្រាស់ឆ្នាំយឺនអត់បងអត់ហើយអត់ដែរធ្លាប់ហើយយកខ្ញុំទៅបណ្ឌិតចាំបាទអាបងអូនឯងម្ដងនិយាយថាប្រើម្ដងនិយាយថាប្រើបងបើកវីដេអូអាបងអូនឯងមើលហើយចឹងលេគេវិញចឹងគេដាក់លើដៃសសអូគាត់ឯងបានប្រើប្រាស់ហាំញៀនលេខកោទេតែលេខដាក់អសសនឹងវិញទៅលើដៃបាទគេដាក់មិនយល់ម្សៅនឹងគេតែនឹងទីខែខែដល់មកមកក៏បងសុំសួរហើយដល់ពេលដែលឯងផងក្នុងបណ្ដាគុំនឹងមកបានពេញព្រៃមកហើយ
ុំថ្ងៃដល់ស្អែកឡើងថ្ងៃដល់ឡើងគុកឡើងវិញបាទខ្ញុំឲ្យមើលកាត់កាត់ចុះព្រីមៀមបាទវីដេអូទាំងអស់នេះយើងនឹងធ្វើការបង្ហោះផ្សាយផ្សាយនៅលើបណ្ដាញសង្គម Facebook នៅលើអង្គភាពព័ត៌មាន TV Facebook ខ្ញុំផ្ទាល់តែម្ដងអានេះគឺនៅពេលដែលសមាជិកសួរគាត់បាយអត់បានបាយអ្នកហ្នឹងតែបាយផ្ទឹមផ្សេងចាំច្បាស់ហ្នឹងបាទចាំបណ្ដាញមិនក៏បង្ហាញតាមបណ្ដាញសង្គមថាបាយផ្ទឹមធ្វើយុទ្ធសាស្ត្រវាសេរីវាគាត់សេរីទៀតបាទដូចជាពុកបានតូចចឹងដែរហើយឡើងកាត់ហេតុមកបាទហើយពុកតោកទុកបាន9:10ខ្ញុំចេញទៅលេងកង់វិញអូខ្ញុំចេញទៅលេងកង់ខ្ញុំជិះតាមក្រោយវាំងហ្នឹងខ្ញុំជិះទៅទៀតចឹងហើយកន្លែងពេលវាយកន្លែងមានតែឯងបាទនេះឯងអរគុណច្រើនណាស់បាទអត់ដែរស្គាល់មែនណាបាទសូមអរគុណសូមអរគុណវាយផ្ទៃនេះយកផងគាត់ថាដែរវាយផ្ទៃទេអព្រមិតបានឃើញរួចហើយនៅចម្លើយសារភាពរបស់បុគ្គលយុវជនខាងលើដែលបាននិយាយជាមួយនឹងសមាជិកមានន័យថាគាត់ហើយចាំបានខ្ញុំប្រាប់ព្រមិតនិងអ្នកលេងបណ្ដាញសង្គម Facebook ថាគុំប្រញាប់ជឿខ្លាំងពេកឲ្យដូចអ្វីដែលខ្ញុំបាននិយាយចឹងថាការប្រើប្រាស់នៅអំពើហឹងសាគឺត្រូវសមាជិកនឹងធ្វើការខាត់ខ្លួនហើយខ្ញុំបានធ្វើការសាកសួរសមាជិកមុននេះបើសិនជាសមាជិករកឃើញថាគាត់មានប្រព្រឹត្តនៅការប្រើប្រាស់អំពើហឹង្សាក៏ដូចជាខោក្បាលទៅលើបុគ្គលហេងយិនមែនគេនឹងធ្វើការទៅតាមនីតិវិធីហើយច្បាប់ក៏ដូចជាជំនាញនៃសមត្ថកិច្ចផងដែរប្រិមិត្តបាទអញ្ចឹងបុគ្គលមួយចំនួនដែលធ្វើការវិភាគដោយមិនគិតមិនថ្លឹងមិនថ្លែងបាទសូមមេត្តាពិចារណាមែនតើខ្ញុំនិយាយនេះគឺយោងតែទៅលើទស្សនវិជ្ជាច្បាប់និងអ្វីដែលជាច្បាប់នៃប្រទេសរបស់យើងតែប៉ុណ្ណោះប្រិមិត្តបាទ